ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វេនថ្វាយបង្គំតាមផ្ទះបាទខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលអ្នកទាំងអស់គ្នាមកចូលរួមនៅល្ងាចនេះសង្ឃឹមថាអ្នកទាំងអស់គ្នាមានអាហារពេលល្ងាចមួយយ៉ាងឈ្ងុយឆ្ងាញ់យើងកំពុងតែស្ថិតនៅក្នុងស៊េរីមួយឲ្យឈ្មោះថាសេចក្តីជំនឿបញ្ចេញដោយសកម្មភាពហើយខ្ញុំជឿជាក់ថាសកម្មភាពមួយដែលយើងអាចបង្ហាញសេចក្តីជំនឿគឺការដាក់ប្រាក់ដង្វាយទៅកាន់ព្រះអង្គការដាក់ប្រាក់ដង្វាយគឺយើងទុកចិត្តទៅលើព្រះអង្គគឺយើងដាក់ជាមួយនឹងភ្នែកហិរញ្ញវត្ថុរបស់យើងទៅកាន់ព្រះអង្គអញ្ចឹងថ្ងៃនេះផងដែរសូមឲ្យខ្ញុំបាទបង្ហាញផ្លូវមួយដែលបងប្អូនអាចដាក់ប្រាក់ដង្វាយមកកាន់ព្រះវិហារ ISS កម្ពុជាយើងតាមរយៈធនាគារ ABA បើសិនជាអ្នកនរគ្នាកំពុងតែនៅក្នុងកម្មវិធីធនាគារ ABA សូមចូលទៅកាន់ការទូទាត់ប្រាក់បន្តមកទៀតបងប្អូនអាចអូសទៅក្រោមរកពាក្យថាសប្បុរសធម៌និងការបរិច្ចាគសូមចុចបន្តមកទៀតបងប្អូនអាចអូសទៅក្រោមរកពាក្យថា ICF Cambodia Campus ដោយមាន logo របស់ ICF ផងយើងអញ្ចឹងសូមคลิกមកហើយបងប្អូនអាចជ្រើសរើសពីចំនួនដង្វាយដែលបងប្អូនចង់ថ្វាយមកកាន់ក្រុមជំនុំ ICF កម្ពុជារបស់ផងយើងសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានថ្វាយអស់ពីចិត្តខ្ញុំអធិដ្ឋានថាព្រះជាម្ចាស់ប្រទានពរអស់លោកអ្នកបងប្អូនលើសលប់ជាងអ្វីដែលបងប្អូនបានថ្វាយហើយដូច្នេះសូមចូលរួមជាមួយនឹងការមើលព្រះបន្ទូលទាំងអស់គ្នាសូមព្រះអង្គប្រទានពរសម្រាប់អ្នកទាំងអស់គ្នាជំនឿកើតមកពីសេចក្តីដែលយើងបានស្ដាប់រីឯសេចក្តីដែលយើងបានស្ដាប់នោះកើតមកពីព្រះបន្ទូលរបស់ព្រះគ្រីស្ទគ្រប់គ្នាឮអ្វីមួយគ្រប់គ្នាប្រកាសអ្វីមួយយ៉ាងខ្លាំងប៉ុន្តែតើការអ្វីដែលបង្ហាញសេចក្តីជំនឿឬក៏អ្វីមួយដែលពួកគេជឿពិតប្រាកដបទក្នុងគម្ពីរបានចែងថាសេចក្តីជំនឿដែលគ្មានសកម្មភាពគឺជាសេចក្តីជំនឿដែលស្លាប់ព្រះយេស៊ូវបង្ហាញយើងនៅគំរូថាតើសេចក្តីជំនឿបញ្ចេញដោយសកម្មភាពគឺមានរូបរាងយ៉ាងដូចម្តេចទ្រង់បង្ហាញតាមរយៈសេចក្តីស្រឡាញ់ទ្រង់ជួយអ្នកមានទុក្ខលំបាកព្យាបាលអ្នកបាក់បែកនិងលាងសម្អាតជើងសិស្សរបស់ទ្រង់ព្រះយេស៊ូវគ្រីស្ទជាគំរូនៃសេចក្តីជំនឿតាមរយៈសេចក្តីស្រឡាញ់និងការបម្រើរបស់ទ្រង់ជំរាបសួរបងប្អូន Hello everyone យើងបាត់ជាសប្បាយចិត្តថាថ្ងៃនេះយើងនឹងមានព្រះបន្ទូល So we are so happy that today we are be able to share the message of God ហើយយើងនៅក្នុងវគ្គមួយគេហៅសេចក្តីជំនឿដោយមានសកម្មភាព We are in a series called Faith in Actions ហើយថ្ងៃនេះយើងនឹងពិភាក្សាគ្នាអំពីរបៀបមួយដែលយើងអាចចេញសកម្មភាពបាន So today we're gonna discuss or we're gonna talk together and in order to show actions គឺបំរើដូចព្រះយេស៊ូវ The topic is like serve like Jesus ពីព្រោះព្រះយេស៊ូវបានបង្ហាញយើងរបៀបដែលយើងអាចបំរើ Because Jesus have shown us the way that we can serve one another ហើយថ្ងៃនេះយើងនឹងមើលជាមួយគ្នា And today we're gonna have a look together what is that ហើយខ្ញុំមានរឿងមួយដើម្បីចាប់ផ្ដើម So to start I have a story to tell you ដល់ពីប៉ុន្មានឆ្នាំដែលខ្ញុំបាននៅស្រុកខ្មែរ So like long time that I have been living in Cambodia ខ្ញុំមានការងារមួយដែលប្រហែលជាអក្រក់ជាងគេដែលខ្ញុំធ្លាប់ជួប So long times ago that I have a job or a task that is really for me I feel like it's so difficult or worst job that I experience គឺស្ទូងស្រូវ is planting the rice at the rice field ពីព្រោះពេលខ្ញុំទៅស្ទូងស្រូវ When I went to plant the rice យើងត្រូវឈរនៅក្នុងផុក So normally we're standing inside the mud ហើយនៅលើផុកគឺទឹក and on the surface of the mud are water ហើយយើងអត់អាចអង្គុយបាន We cannot really sit យើងអត់អាចឈរបាន We cannot really stand straight like this ប៉ុន្តែយើងត្រូវ But what we doing we need to bend like this and plant the ហើយ rice ស្ទូងហើយបាសផុកទៀត and our hand would touch mud a lot of mud ហើយមានឆ្លើង and a lot of leeches ហើយក្តៅខ្លាំង so hard we were under the sun សម្រាប់រាប់ម៉ោង we spent hour to plant the rice វ៉ាវការងារនេះធ្វើឲ្យខ្ញុំពិតជាគោរពខាងអ្នកធ្វើស្រែ So through this job that I did it make me really respect a lot to the farmer ពីព្រោះការងារនេះពិតជាមិនងាយស្រួល Because this job is not easy guy Yeah
ប៉ុន្តែហេតុផលដែលយើងបានធ្វើថ្ងៃនោះ But the reason why we do that day, គឺយើងបានជួបស្ត្រីមីម៉ាយម្នាក់ហើយគាត់ត្រូវការជំនួយ because we met a widow woman that she really need help. ហើយព្រះអង្គបានជំរុញឲ្យខ្ញុំនិងមិត្តភ័ក្តិខ្ញុំចូលបង្ហាញសេចក្តីស្រឡាញ់ទៅកាន់គាត់ហើយស្ទង់ស្រើជាមួយគាត់ And God really inspires and talk to us, show your love to her through help her plant the rice. ព្រោះយើងអត់បានទទួលប្រាក់ខែពីវា Yeah, we did that. We don't receive the money from her. មនុស្សខ្លះគេបំរើដោយសារគេទទួលប្រាក់ខែមែនអត់ You know, some people they do something or they serve something because they get back the salary or the money. មនុស្សខ្លះគេបំរើដោយគេទទួលការគេឈ្មោះ And some people they serve because of reputations. ដូចគេថត selfie អូខ្ញុំបានធ្វើនេះល្អបំរើកុមារនេះ For example, like they take a selfie while they doing or they help someone or help their friend. ហើយចង់បាន like នៅក្នុង Facebook And they public in Facebook in order to have likes. ឬគេទៅធ្វើដូចជាចុះ star internship ដើម្បីមានបទពិសោធន៍ដើម្បីនៅអនាគតគាត់អាចមានការងារល្អ So they went also or they went internship in some place in order to have experience for them in the future to have a good job. ហើយការទាំងអស់នេះមិនមែនជាអ្វីដ៏អាក្រក់ Yeah, those things not something that bad. ប៉ុន្តែរបៀបដែលព្រះយេស៊ូវបានបង្រៀនយើងបម្រើគឺខុសគ្នា But the way that Jesus teach us how to serve it different. ពីព្រោះព្រះយេស៊ូវបានស្រឡាញ់យើងមុន Because Jesus loved us first ដើម្បីយើងអាចស្រឡាញ់អ្នកដទៃ so that we can love others. ហើយព្រះយេស៊ូវបានបម្រើយើងមុនដែរ And Jesus served us first ដើម្បីយើងអាចបម្រើអ្នកដទៃ so that we can serve others. ចូលមើលព្រះគម្ពីរនៅក្នុងកាឡាទីនចំពោះ5ខ13ជាមួយយើង So we're going to take a look in Galatians chapter 5 verse 13 together. បងប្អូនអើយព្រះជាម្ចាស់បានត្រាស់ហៅបងប្អូនឲ្យមានសេរីភាពក៏ប៉ុន្តែសូមខំយកសេរីភាពនេះមកធ្វើជាលេសដើម្បីរើសដាមមនុស្សលោកីសោះឡើយផ្ទុយទៅវិញត្រូវបំរើគ្នាទៅវិញទៅមកដោយចិត្តស្រឡាញ់ For you were called to freedom, brothers. Only do not use your freedom as an opportunity for the flesh, but through love serve one another. ដូច្នេះចំណុចទី1គឺព្រះអង្គបានត្រាស់ហៅយើងបម្រើដោយសេចក្តីស្រឡាញ់ So the first point, God called us to serve with love. ហើយខ្ញុំមានសំណួរសម្រាប់បងប្អូន I have a question for you guys, អាចសួរគ្នាទៅវិញទៅមក so that we can take time and ask each other. តើបងប្អូនធ្លាប់មានបទពិសោធន៍គេមកបម្រើយើងដោយសេចក្តីស្រឡាញ់ Have you experienced that someone come to serve you with love? យើងដូចខ្ញុំបានប្រាប់ពីមុនមានហេតុផលផ្សេងដែលមនុស្សបម្រើប៉ុន្តែយើងដឹងច្បាស់គាត់មកដើម្បីស្រឡាញ់យើង As I told you earlier about, there are some people they serve with some of reason or some of benefit, but this person is special that they come to serve with love. ធ្លាប់មានបទពិសោធន៍អត់ Have you ever experienced that? សូមផ្អាតវីដេអូនេះមកផ្លេតហើយចែកចាយ So please post this video and share to one another about this experience. ការបម្រើដោយសេចក្តីស្រឡាញ់ Serve with love. ខ្ញុំឆ្ងល់បើសិនបងប្អូនអ្នកណាបានគិតនិងនឹកចាំអំពីឪពុកម្ដាយ I am wondering if you, brother and sister, remembering about your parents. ពីព្រោះខ្ញុំជឿថានៅលោកីនេះព្រះអង្គបានឲ្យយើងមានឪពុកម្ដាយពេលយើងជាកូនតូច Because I believe in this world that God give us an opportunity to experience parents or to have parents while we are so small. ដើម្បីបង្ហាញសេចក្តីស្រឡាញ់និងការបម្រើដោយសេចក្តីស្រឡាញ់ To show love, to show serve with love. គិតអំពីវា Now let's just think about this. ឪពុកម្ដាយគេអត់ទទួលប្រាក់ខែចិញ្ចឹមកូន Our parents they don't receive money to to clothe you or to clothe the kids, to feed the kid.
គេត្រូវបំរើរហូតដល់យប់ដល់ថ្ងៃ They serve like from day from night. ឪពុកប្រហែលជាត្រូវទៅធ្វើការដើម្បីជួយចិញ្ចឹម The father have to go to work in order to have family. ហើយគាត់ធ្វើវាដើម្បីសេចក្តីស្រឡាញ់សម្រាប់កូន And he do that because the love that he have for their children. ហើយសម្រាប់ម៉ាក់វិញ And for mother, ហើយជាគេងអត់លក់ពេលយប់គិតអំពីកូន cannot really sleep well at night because thinking about the child ហើយរបៀបដែលគាត់អាចបំរើកូនបន្ថែមទៀត and how she can serve their kids more. ព្រះអង្គបានត្រាស់ហៅយើងមើលនេះហើយធ្វើដូចគ្នា God have called us to see this and then serve the same way. ចំណុចទី2គឺព្រះអង្គបានត្រាស់ហៅយើងបំរើដោយការបន្ទាបខ្លួន The second point is God called us to serve with humility. នេះគឺជាអ្វីដែលព្រះយេស៊ូវបានបង្ហាញឲ្យច្បាស់មកកាន់យើង And this is really Jesus show us really clear. នៅក្នុងពីលីបជំពូក2ខ7 In Philippians chapter 2 verse 7, តោះយើងអានជាមួយគ្នា let's take a read together. ផ្ទុយទៅវិញព្រះអង្គបានលះបង់អ្វីៗទាំងអស់មកយកឋានៈជាទេសកលព្រះអង្គបានទៅជាមនុស្សដូចមនុស្សឯទៀតហើយក៏រស់នៅក្នុងភាពជាមនុស្សសាមញ្ញដែរ Instead, he gave up everything, even his place with God. He accepted the role as a servant, appearing in human form during his life as a man. ហើយព្រះយេស៊ូវអត់ខំដែលមានបន្ទូលចូលបម្រើ Jesus not just only say, please serve one another. ប៉ុន្តែមានរឿងមួយនៅក្នុងគម្ពីរ But there was like a moment in the Bible that written ពេលព្រះយេស៊ូវបានលាងជើងឲ្យសិស្សរបស់ព្រះ about when Jesus cleaned his disciple feet. ហើយថ្ងៃនេះខ្ញុំចង់សូមអញ្ជើញបារាំង And today I would love to ask Barang, សូមអញ្ជើញចូលមក come up. គាត់អត់ដឹង He didn't really know that we're planning on doing this. Surprise សូមអង្គុយ Please sit over here. Yes. Yes.អរគុណច្រើនបារាំង Akon Charan. Yeah, thank you so much, Barang. គាត់ធ្វើការខ្លាំងសម្រាប់យើងនៅ ICF He's really served us a lot in ICF campus. ដែលបាត់យើងយើងចូលចិត្តគាត់ Yeah, we really like him. ហើយការងារដែលព្រះយេស៊ូវបានធ្វើថ្ងៃនោះ So the work that Jesus did on that day, ខាងលាងជើងឲ្យសិស្ស cleaning his disciple feet, នេះគឺជាការងារដែលគឺនៅក្រោមនៃទេសកល this is only job that only slave they do it
មិនមែនខាងតែអ្នកបម្រើបន្តែសម្រាប់ទេសកលតែប៉ុណ្ណោះ Not only servant but only like the slave. They did this kind of job. ពីព្រោះនៅចំនួនព្រះយេស៊ូវ Because in Jesus' time, គេអត់ទាន់មានផ្លូវកស៊ូ they don't have really, a cement road. សារទាំងអស់គឺផ្លូវដីហួយ So the disciples, they travel and walk through the dusty road. វាប្រឡាក់ Yeah, and then the feet really got dirty. ហើយអ្នកដែលទៅចុះហើយបំរើគាត់ជាមួយការលាងជើងគឺអ្នកដែលទៀបជាងគេ And the person who go down to serve or to clean these feet only for those lowest level people in that generation. ប៉ុន្តែព្រះយេស៊ូវបានធ្វើដើម្បីបង្ហាញមកកាន់យើង But Jesus did it in order to show us. ហើយនេះគឺជារបៀបដែលអស្ចារ្យអំពីព្រះអង្គម្ចាស់ And it is this such amazing way from God. ហើយព្រះអង្គបានហៅយើងចុះមានការបន្ទាបខ្លួន And God called us to be humble, to be humility. ហើយខ្ញុំមានសំណួរសម្រាប់បងប្អូន So I have a question for you. ដោយសារការងារនេះនៅគឺបានជាការងារដែលទៀបជាងគេនៅក្នុងផ្ទះ Example, because like this kind of job is the lowest job or we can say the worst job at house. ចូលសម្រាប់បងប្អូននៅផ្ទះ So what about you at your house? ខ្ញុំចង់សួរសំណួរថាការងារអីនៅក្នុងផ្ទះគឺជាការងារប្រហែលទៀបជាងគេ So what kind of job at your house or task that you think that is the lowest job or difficult or worst job? សូមចែកចាយគ្នាហើយផ្អាកវីដេអូសិន So please share to one another and post this video. អរគុណបានចែកចាយបទពិសោធន៍ Thank you so much for sharing your experience. ពេលខ្លះយើងគួរតែស្ដាប់បើសិនយើងបាននិយាយទៅខាងខ្លួនអូខ្ញុំសំខាន់ពេកសម្រាប់ការងារនោះ Sometimes we should pay attention a little bit on ourselves. If we say to ourselves, "Oh no, I'm just too important for this job." បើសិនព្រះយេស៊ូវបានបង្ហាញថាស្ដេចនៅលើស្ថានសួគ៌អត់សំខាន់ពេកសម្រាប់ការងារដែលទៀប Jesus has shown us that He's the King, He's the God above on heaven. But He showed us doing that doesn't mean that I am important to do that. ប៉ុន្តែពេលខ្លះនៅផ្ទះ But sometimes at your house, ខ្ញុំអត់ចង់ជួយយកក្អី sometimes we think, oh, I don't want to help to bring the chairs. ខ្ញុំអត់ចង់ជួយជាមួយខោ I don't want to do the laundry. ឬសម្រាប់កន្លែងខ្ញុំកន្លែងងូតដឹកមានកន្លែងទឹកចូលហើយតែងតែមានសក់ And at the bathroom, there like a lot of hairs. I don't want to clean that. បន្តែយើងមិនសំខាន់ពេកដើម្បីធ្វើការងារ Don't think that you are so important that you cannot do that job. បើសិនព្រះអង្គអាចបន្ទាបខ្លួនយើងអាចចុះបន្ទាបខ្លួនដែរ If God can humble Himself to do those jobs, you also can do that. ឧទាហរណ៍មួយទៀតដែលព្រះយេស៊ូវបានឲ្យការយើង So another example that Jesus gave us. គឺព្រះយេស៊ូវបានថាបងប្អូនអើយគឺជាអំពើនៃលោកឯង So you're the salt of the world. អំពើគឺជាអ្វីមួយដែលបំរើ Salt is something that can serve. ហើយខ្ញុំនិយាយអំពើបំរើ Why do I say salt serves? បើយើងញ៉ាំសណ្តែកដី For example, if we eating peanut ឬក៏សម្លម្ជូរ or we eat some lo machu soup ប៉ុន្តែបើវាអត់មានអំពើ without salt, សាបមែនអត់ the soup no flavor. អត់មានរសជាតិឆ្ងាញ់ទេ So the flavor is not really good. ប៉ុន្តែបើសិនខ្ញុំខំតែញ៉ាំអំពើ But if I only eat salt alone, ចង់ញ៉ាំអត់ no, អត់ឆ្ងាញ់ដែរ also not delicious, so salty. អំពើគឺដើម្បីបំរើ So salt to be served. បើដាក់អំពើមកខ្ចប់ If នៅក្នុងសម្ល we add a little bit salt inside the soup, ឆ្ងាញ់ the soup will
it will be delicious. វាបំរើរសជាតិ It serves the flavor. វាបំរើរសជាតិនៃសណ្តែកដី It makes the peanut tasty. នេះហេតុផលដែលព្រះអង្គហៅយើងគឺជាអំបិលនៃលោកី So this is one of the reasons that God called us to be the salt to the world. ការទាំងអស់គឺមិនមែនអំពីយើង Everything is not about you. វាអត់អំពីអំបិល It's not about salt. វាអំពីអ្វីដែលព្រះអង្គចង់ធ្វើ It's about what God want to do. នេះហេតុផលដែលយើងអាចបំរើហើយអត់គិតអំពីខ្លួន This is the reason that we can serve not thinking about ourselves. មនុស្សខ្លះយើងខ្លាចធ្វើការងារទៅទៀប Some people they're afraid to do something that lowest job, something like that, ព្រោះគេគិតថាអ្នកដទៃនឹងមើលឃើញខ្ញុំជាអ្នកទៀប because they thought that other people will look down on them. ប៉ុន្តែបើសិនយើងដឹងថាខ្ញុំជាអ្នកណានៅក្នុងព្រះគ្រីស្ទ But if we know our identity in Jesus Christ, ខ្ញុំអាចធ្វើការងារណាក៏បាន I can do whatever it is. ហើយខ្ញុំតម្លៃខ្ញុំមិនអាស្រ័យលើអ្វីដែលខ្ញុំធ្វើ My value is not based on what am I doing. It's not វាមិនមែនអំពីកេរ្តិ៍ឈ្មោះរបស់ខ្ញុំ It's not about my reputation. វាអត់អំពីអំបិល It's not about the salt, វាអំពីព្រះអង្គ but it's about God. ហើយបង្ហាញសេចក្តីស្រឡាញ់ Show the love. ចំណុចទី The third point is like this. 3គឺព្រះអង្គត្រាស់ហៅយើងបំរើដោយវិធីផ្សេងៗ God calls us to serve in many ways. បើសិនយើងមើលព្រះយេស៊ូវ If we look at Jesus' life, ព្រះយេស៊ូវអត់លាងជើងបើសិស្សរាល់ថ្ងៃ Jesus not cleaning his disciple feet every day, ប៉ុន្តែរបៀបដែលព្រះយេស៊ូវបានបំរើ but the way that Jesus served, គឺបង្រៀន it's to teach, ការព្យាបាលមនុស្ស heal people, ហើយចុងក្រោយបានលះបង់ជីវិត and at the end he sacrificed his own life, សង្កត់នៅលើជាឆ្កាងសម្រាប់មនុស្សលោក die on the cross because because the world. នេះគឺជារបៀបដែលព្រះយេស៊ូវបានបំរើទៅកាន់យើង Those are the way that Jesus served. ហើយព្រះយេស៊ូវបានរស់ឡើងវិញ And Jesus rose from the dead ដើម្បីយើងអាចមានជីវិតថ្មី so that we can have new life. ការបំរើអស្ចារ្យមែនទែន Serve is amazing. ឃើញថាភាពខុសគ្នាឆ្ងាយពីសាសនាផ្សេងៗ It's so much different than other religions. ពេលយើងត្រូវបំរើយើងត្រូវធ្វើអីដើម្បីទទួល That sometimes we do things, we serve things, to gain something. ប៉ុន្តែព្រះយេស៊ូវបានធ្វើទាំងអស់ហើយសម្រាប់យើង But God have already done those things for us already. ហើយនេះគឺជាហេតុផលដែលពេលយើងបំរើ And this is the reason that when we serve, យើងបំរើដោយសេចក្តីស្រឡាញ់ we serve with love. យើងបំរើដោយសេរីភាព We serve with freedom. ហើយនេះហេតុផលដែលយើងអានខគម្ពីរនោះប្រើប្រាស់សេរីភាពរបស់យើង That's why that we read in the Bible that said, use your freedom. យើងមានសេរីភាពហើយដែលសារព្រះយេស៊ូវបានបំរើយើង We already have freedom because Jesus served us. ពេលយើងមានកាន់តែច្រើន The more we have, យើងអាចបំរើកាន់តែច្រើន we can serve more. ប្រហែលនៅលោកីគេថាអូបើយើងជាអ្នកមានយើងអត់សូវត្រូវការធ្វើអី Maybe in the world they said if you are rich people, you don't need to do something. ប៉ុន្តែសម្រាប់យើងខាងព្រះយេស៊ូវ But as we are believer or follower of Christ, ដូចយើងបាននិយាយប្រហែលសប្តាហ៍មុនយើងមានធនធានផ្សេងៗ as like we talked last few weeks that we have different resources. ហើយយើងអាចប្រើវាដើម្បីបម្រើព្រះអង្គ We can use those resources to serve God. ហើយព្រះអង្គបានធ្វើជាគម្រោងសម្រាប់យើង And God make a plan. God have plan for us. ហើយយើងអាចធ្វើជាគម្រោងយើងអាចបម្រើដោយរបៀបផ្សេងៗដែលព្រះអង្គបានឲ្យយើងមានអំណោយទាន Yes, as God set us an example already so that we can take that example, we can serve God back with our gifts. ឬយើងខំតែឃើញថ្ងៃមួយគេត្រូវការជំនួយដួលបាយយើងអាចទៅជួយបានយើងមិនមែនជាអ្នកខ្ពស់ពេកដើម្បីជួយ Or maybe one day
you see needed in the place that they serve the food, you can go there and serve it. ខំគិតថាយើងខ្ពស់ពេក Don't think that oh I am too important or too high not to do that one. យើងចង់បម្រើដូចព្រះយេស៊ូវ We want to serve like Jesus ដែលសារយើងបានទទួលសេចក្តីស្រឡាញ់ការបម្រើពីព្រះអង្គដែរ because we receive love and serve from God. ចា៎ដូច្នេះសំណួរចុងក្រោយខ្ញុំចង់សួរ So the last question that I would love to ask you. សូមពិភាក្សាគ្នាហើយមានចំណាយពេលអធិដ្ឋានសម្រាប់គ្នានៅវិញទៅមក So please take time and discuss in the group and pray for each other. គឺដើរសេចក្តីស្រឡាញ់របស់ព្រះបានផ្លាស់ប្ដូរជីវិតយើងយ៉ាងម៉េចដែរដើម្បីយើងអាចបម្រើបាន So how has God love changed the way you serve? សួរសំណួរនេះ So ask these questions. បើសិនយើងធ្លាប់មានបទពិសោធន៍ជាមួយសេចក្តីស្រឡាញ់របស់ព្រះ If we have experienced the love from God, ដែលវាបានផ្លាស់ប្រែរបៀបដែលយើងបម្រើតាមរបៀបណា how does God love change the way we serve? You serve. អរគុណបានចូលរួមសប្តាហ៍នេះ Thank you so much for coming this week. ជាជំរងនៃខ្ញុំជាក